បាទជម្រាបសួរបងប្អូនទាំងអស់គ្នាដែលតែងតែនិយមគាំទ្រនៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះជួបជាមួយខ្ញុំបាទទៀតហើយបាទសូមស្វាគមន៍ចូលមកកាន់ Channel Dario Official ថ្ងៃនេះខ្ញុំបាទភិរៈបាទមានកម្មវិធីមួយទៀតចង់ចែករំលែកបាទចំណេះដឹងមួយនេះទៅដល់បងប្អូនទាំងអស់គ្នាបាទចំណេះដឹងនោះគឺមិនយើងអញ្ញបានថាថ្មីក៏បានបាទចាស់ក៏បានតែវាមានកំណែអាប់ដេតថ្មីបាទនោះគឺរបៀបដំឡើងកម្មវិធី Auto TTS បាទតែនេះគឺជាបាទជាវិធីសាស្ត្រដំឡើងកម្មវិធី Auto TTS ទិញបាទដែលយើងទិញពី Play Store មកមិនមែនជា Auto TTS ស្រីចាស់ទេបាទស្រីចាស់គឺ version ក្រោម 7 ចុចកម្មវិធីមានក្រោម 7 ចុចទេបាទជាស្រ័យគឺ 7.1 ចុចក្រោមគឺយើងប្រើប្រភេទ Auto TTS Free ហើយរបៀបនៅក្នុងការដំឡើងខុសគ្នាតែឥឡូវខ្ញុំសូមជម្រាបជូនបងប្អូនយើងបាទតទៅជាមួយនឹង Auto TTS ថ្មីនេះព្រោះបងប្អូនយើងជាច្រើនដែលគាត់មិនសូវយល់នឹងកំណែអាប់ដេតថ្មីនេះឥឡូវចូលទៅក្នុង Play Store ជាមួយខ្ញុំបាទកម្មវិធីអេក្រង់កម្មវិធីសឺមី Google ធីថ្មី3 Play Store ណាមីបេកអាប់ប៊ូតុងបាទជាស្រ័យថយក្រោយសិនថយសម្រាប់អ្នកអាចលើសកាត់លើកតាបានជ្រើសគួយសឺពុតសូណាមីបេសិនត្រាវើពុតបាទឥឡូវយើងសេបង្ហាញធីសញ្ញាបានបត់រាប់បានបត់អសធំ A អសធំ A បាទ T បាទអូបាទ U T បាទT I O O បាទដក clear របស់ដំណក clear auto បាទសញ្ញាបានបត់រាប់ចុចអសធំ T អសធំបានបត់រាប់បានបត់រាប់អសធំ T អសសញ្ញាបានបានបត់រាប់អសធំ S អសធំ S បាទចុះយើងប៉ះលើអេក្រង់មក auto TTS ពីជាងក្នុងបញ្ជី7 T auto TTSAuto TTS Engine. បាទយ៉ាងហ្នឹងមកសម្រាប់អ្នកបាទកម្មវិធី Vocalizer TTS កម្មវិធី Auto TTS Engine Master Rating 4.3 បានដំណើរបាទនេះវាសារតែខ្ញុំបានទិញវារួចហើយហើយវាទៀមទាវា Auto TTS វាប្រាប់ខ្ញុំថាបានដំណើរអញ្ចឹងខ្ញុំបើកយកតែប៉ុណ្ណឹង Auto Engine Look បាទបើកមក Please Auto TTS Scan for all available long with end Khmer Queen បាទ Hold Sentence Language Recognition.អញ្ចឹងដើម្បីมันបានធីអូតូឡើងវិញទៅទឹកប៊ូតុងមូលបាទដើម្បីឲ្យអូតូ TTS នេះវាអានចៃគ្នាដាច់បាទវាអានចៃគ្នាដាច់គឺយើងឆែកយក Do Language ចា៎มันបានធីប៊ូឡើងវិញប៊ូតុងមូលបាទនេះគេថា Do Language มันបានធីអញ្ចឹងខ្ញុំធីយក Do Language មកអូតូឡើងវិញបានធីបាទហើយយើងចូលទៅជ្រើសរើសភាសាចា៎มันបានធីហូតมันបានសំដៅមកសធី Selectic Conduct បងជីតម្លាក់ចុះខ្មែរគ្វីបាទនេះវាដាក់ខ្មែរហើយអញ្ចឹងយើងមិនបាច់បដូរវាទេ Select Language for Reading Number បងជីតម្លាក់ចុះ Auto Language នេះ Auto Language អានេះបើសិនជាយើងចង់ឲ្យវាអានម៉ោងជាភាសាខ្មែរទោះបីយើងបដូរដាក់មេនុយអង់គ្លេសក៏ដោយក៏វានៅតែប្រាប់ថាម៉ោង12ម៉ោង13ម៉ោង15អញ្ចឹងណាខ្មែរវានឹងអានអញ្ចឹងបើសិនបងប្អូនយើងចង់បានកន្លែងហ្នឹងយើងចុចបដូរកន្លែងហ្នឹងមកបាទបានធី Primat Secondary Language ហ្នឹងយកអា Secondary ហ្នឹង
secondary language បាទបញ្ជីទម្លាក់ចុះ secondary language បាទវាអានអញ្ចឹងអញ្ចឹងដើម្បីទៅកំណត់សំឡេងធ្វើយ៉ាងម៉េចកំណត់សំឡេងគឺយើងយក voice disable auto language មិនបានធីងមកសិន license បាទ voice យើងយក voice ហ្នឹងមកម៉ាស៊ីនបំផ្លាញអត្ថបទទៅជាការនិយាយរបស់ page អញ្ចឹងយើងមើលមើល 100% text volume in this hey text skip tea attitude បញ្ជីទម្លាក់ចុះម៉ាស៊ីនបំផ្លាញអត្ថបទទៅជាការនិយាយរបស់Google Play Google បាទភាសាបញ្ជីតម្លាក់ចុះខ្មែរគ្នាអូខ្មែរដែរអញ្ចឹងបើសិនជាយើងយកខ្មែរទៀតគឺវាច្បាស់ជាអានតែខ្មែរសុទ្ធទេអញ្ចឹងកន្លែងនេះយើងត្រូវជ្រើសរើសយកភាសាអង់គ្លេសបានធីបខ្មែរអង់គ្លេសអេបាទអង់គ្លេសអេបញ្ជីតម្លាក់ចុះអង់គ្លេសអេអញ្ចឹងយើងរើសសំឡេងនេះគឺបើសិនជាយើងថយទៅវិញគឺយើងអាចដាក់បានហើយតែគឺបានខ្មែរខ្មែររបស់ Google Text to Speak អង់គ្លេសក៏អង់គ្លេស Google Text to Speak ដែរអញ្ចឹងយើងចង់ដាក់បញ្ចូលសំឡេងពីខាងក្រៅសម្រាប់ខ្ញុំយក Vocalizer X2 អញ្ចឹងយើងមើលបញ្ជីទម្លាក់ចុះសំឡេងមើលតើវាយកអីគេចុះអីបញ្ជីទម្លាក់ចុះ VOCALI.EOEPT អូ GTS របស់ខ្ញុំគឺវាជ្រើសរើសយក Vocalizer X2 ឲ្យស្វ័យប្រវត្តិដែរតែបើសិនជារបស់បងប្អូនដែលយើងចង់ដាក់សំឡេង eloquent ឬក៏ចង់ដាក់សំឡេងអីផ្សេងផ្សេងទៀតអាហ្នឹងយើងអាចចូលកន្លែងជ្រើសរើសសំឡេងនេះបានបញ្ជីទំនាក់ចុះហ្នឹងឥឡូវយើង test ស្ដាប់មើលតើសំឡេងរបស់ vocalizer មែនឬក៏អត់ TDT button បាទហ្នឹង This is an example of speech synthesis in English បាទនេះគឺជាសំឡេងសមេនតាអញ្ចឹងកម្មវិធី auto TTS កំណត់បានហើយហើយវាចែកគ្នាដាច់ឧទាហរណ៍ថាខ្មែរគឺអានខ្មែរដាច់អង់គ្លេសអានអង់គ្លេសដាច់ឧទាហរណ៍បទចម្រៀងហ្នឹងគេដាក់ចំណងជើងមានខ្មែរផងមានអង់គ្លេសផងអញ្ចឹងវាច្បាស់ជាអានឲ្យម្ដងម្នាក់ព្រោះជាធម្មតា Auto TTS ដែលយើងកំណត់ខុសកាលមុនគឺយើងដាក់Auto Language ទៅពេល Auto Language វាអានឲ្យខ្មែរក៏វាចេះតែអានទៅអង់គ្លេសឲ្យវាចេះតែអានទៅវាអត់ចែកគ្នាដាច់ទេតែ Du Language នេះគឺវាអានដាច់ 100% ខ្មែរមានតែអក្សរ1ក៏វាអានឲ្យអង់គ្លេសមានអក្សរ1ក៏វាអានក៏វាក៏វាជាស្រ័យក៏វាអានឲ្យដែរគឺលក្ខណៈថាវាចែកគ្នាដាច់តែម្ដងឥឡូវចូលទៅ Tick ជាមួយខ្ញុំបាទសំហោមចេញក្រៅសិនគេហោអេក្រង់ទំព័រ1 Antic កំណត់ Page ការកំណត់ការបំផ្លាញអត្ថបទទៅជាបាទឥឡូវខ្ញុំសិន Tick យក Auto TTS ហ្នឹងទៅក្បាលទំព័រក្នុងបញ្ជី Auto TTS มันបានរងប្រយ័ត្នប្រងប្រងប្រងតោះប្រើ Auto TTS បានទៅតងមួយក្នុងបញ្ជីអញ្ចឹងបាទមុននេះយើងបានចុចចូល Tick យក Auto TTS ហើយឥឡូវនេះតោះយើងចូលទៅក្នុង YouTube ចាំមើលតើវាអានយ៉ាងម៉េចតើវាអានចែកដាច់ពីគ្នានឹងគឺដាច់ដោយរបៀបណាកម្មវិធីសម្រាប់ YouTubeវីដេអូបន្តបាទវីដេអូអញ្ចឹងខ្ញុំសំសើចសិនស្វែងរកបន្តណូនីកងបង្ហាញធៀបមួយដល់ណូនីកងដៃឧបសាសនា MV នេះហេភ្នោនាងកងរៃឧបសាសនា MV ដល់ពេល MV នេះគឺអង់គ្លេសឡើងមកផ្លែតការសម្រួលការស្នើភ្នោនាងកងរៃឧបសាសនា MV បន្តអញ្ចឹងយើងសើចមកបាទជាមួយមើលតើវាអានពីយ៉ាងម៉េចបើសិនជាអូតូlanguage ធម្មតាគឺវាគ្រាន់តែអានឧទាហរណ៍ថាបើសិននេះកន្លែងនឹងគឺខ្មែរអានគឺខ្មែរអានរហូតតែម្ដងទៅបីមានអង់គ្លេសក៏វាអត់ខ្វល់ដែរមានតែអានខ្មែរអញ្ចឹងហើយដល់ពេលកន្លែងខ្មែរវិញ
ហើយត្រូវភាសាអង់គ្លេសវានិយាយមកវានិយាយចឹងមិនខ្វល់ថាខ្មែរឬក៏យ៉ាងម៉េចទេវាអត់និយាយទេតែបើឌូលេងវិញវិញអត់ទេគឺដៃខាតខ្មែរត្រូវតែខ្មែរអានអង់គ្លេសត្រូវតែអង់គ្លេសអានចាំមើលឧទាហរណ៍ Helinda ប្អូននាងកងរៃចម្រៀងគ្រូសាខ្មែរ Voyage February 25th 2019 4នេះទី41នេះទីពេលនេះដែលអោក្នុងបញ្ជី36ធីបហេគឺវាអានចឹងវាចៃគ្នាដាច់ចឹងក្នុងនាងកងរៃស្អែក1000ដងគ្រូសេរីសុភាសុភពីគ្រូរណាត់តអាន76នេះទីពេលនេះដែលអោនេះខ្មែរសុទ្ធអញ្ចឹងគឺអត់មានអង់គ្លេសទេក្នុងនាងកងរៃថៃវ៉ានីតា Cambodian Anonymous Congress Cambodian Idol 2018 5នេះទី43នេះទីពេលនេះដែលអូអញ្ចឹងពេលខ្មែរគឺវាអានខ្មែរអង់គ្លេសអានអង់គ្លេសហើយខ្ញុំដាក់អា secondary language មិញនេះគឺសម្រាប់ម៉ោងនេះម៉ោងម៉ោង4:52នេះអញ្ចឹងខ្ញុំចង់ឲ្យវាដាក់ខ្មែរអានម៉ោង4:52ល្ងាចអញ្ចឹងគឺបើសិនជាយើងអត់ដាក់អានឹងទេគឺម៉ោងនឹងភាសាអង់គ្លេសនៅអានទេអញ្ចឹងអញ្ចឹងខ្ញុំដាក់ឲ្យខ្មែរអានវិញអញ្ចឹងវីដេអូថ្ងៃនេះគឺមានប៉ុណ្ណឹងអរគុណសម្រាប់ការចូលមើលវីដេអូរបស់ខ្ញុំបាទជាចុងក្រោយខ្ញុំបាទក៏សូមក្រុមថ្លែងអំណរអរគុណដល់ជ្រៀតជ្រៅផងដែរបាទដល់បងប្អូនទាំងអស់ដែលបានគាំទ្រនៅ Channel បាទ YouTube របស់ខ្ញុំហើយតែងតែបាទជួយចុចមើលបាទចុច Subscribe ជាចុងក្រោយសម្រាប់បងប្អូនដែលមិនទាន់បានចុចបាទsubscribe channel របស់ខ្ញុំបាទសូមកុំភ្លេចជួយចុច subscribe បាទម្នាក់មួយផងសូមកុំភ្លេចមកដាក់សញ្ញារូបកណ្ដឹងមួយផងដើម្បីទទួលបានវីដេអូបន្តទៀតបាទពីមុន channel នេះគឺមានតែចម្រៀងឯងឥឡូវនេះគឺខ្ញុំបាទបន្ថែមមានទាំង review កម្មវិធីសម្រាប់បងប្អូនយើងទាំងអស់គ្នាដែលជាជនពិការអរគុណបាទគណៈពីនេះផងដែរខ្ញុំបាទភារៈសូមអរគុណបាទសូមជម្រាបលា